ចាសសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ឆានែល YouTube MNTT ចាសជួបជាមួយនឹងរូបនាងខ្ញុំទៀតហើយដែលតែងតែនាំយកនៅអត្ថបទជាច្រើនចាសព័ត៌មានជាច្រើនជំវិញនឹងវិស័យសិល្បៈចាសដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកនាងចាសហើយសម្រាប់ព័ត៌មានសិល្បៈមួយនេះដែរគឺដកស្រង់ចេញពីគេហទំព័រ Sabah News ដែលដាក់ចំណងជើងថាមិនធម្មតាចេញសម្ដែងរឿងលើកដំបូងកូនស្រីអេពូថងក្តោបបានតំណែងទូធំចាអញ្ចឹងកូនស្រីរបស់លោកអេពូថងចាដែលជាកីឡាប្រដាល់ចាយ៉ាងល្បីឈ្មោះមួយរូបចាអញ្ចឹងឥឡូវនេះកូនស្រីរបស់គាត់គឺបានចាចូលរួមសម្ដែងចានៅក្នុងខ្សែភាពយន្តមួយចាចាអញ្ចឹងព្រឹកមិញនេះទូរទស្សន៍ប៉ុស្តិ៍លេខ5បានធ្វើពិធីក្រុងពលីខ្សែភាពយន្តភាគថ្មីដែលមានចំណងជើងថាកញ្ញាជើងខ្លាំងនៅសន្តិគារ Sovital ក្រោមវត្តមានអ្នកសិល្បៈប្រុសស្រីល្បីឈ្មោះជាច្រើនរូបក្នុងនោះកីឡាករនីអេចនុតជាកូនស្រីច្បងអតីតជើងខ្លាំងប្រដាល់គុនខ្មែរអេពូថងក៏បានបង្ហាញខ្លួនដែរដោយនាងក្តោបបានតំណែងជាតួអង្គធំទៀតផងអេជនុតថាត្បិតតែសម្ដែងរឿងលើកដំបូងមិនបានគ្រងតំណែងតួឯកក្តីតែនាងគឺជាតួអង្គសំខាន់ម្នាក់បញ្ចេញសកម្មភាពច្រើនជាមួយនឹងតួឯកស្រីស្ទើរតែគ្រប់ឈុតឆាកកូនស្រីអេពូថងជឿជាក់ថាខ្លួនអាចធ្វើបានទោះបីកន្លងមកមិនមានបទពិសោធន៍ក្នុងអាជីពជាអ្នកសម្ដែងក៏ដោយចា៎អញ្ចឹងនេះគឺជាសម្ដីរបស់គាត់ចា៎ខ្ញុំអាចសម្ដែងបានក្នុងរឿងភាគថ្មីលើកដំបូងនេះព្រោះតួអង្គប្រដាល់គឺជាជំនាញរបស់ខ្ញុំផ្ទាល់នៅខាងក្រៅដូច្នេះអត់មានអ្វីពិបាកសម្រាប់ខ្ញុំទេបងក្រោយពីសម្ដែងរឿងនេះចប់ខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនកាន់តែស្គាល់ថែមមួយកម្រិតទៀតបន្ថែមលើអាជីពជាអ្នកប្រដាល់នេះពេលកន្លងមកចា៎អញ្ចឹងគាត់បានបញ្ជាក់បែបនេះចាស់ជាកញ្ញាជើងខ្លាំងគឺជាប្រភេទខ្សែភាពយន្តភាគបែបមនោសញ្ចេតនាស្នេហាកាច់កុងរវាងតួឯកប្រុសស្រីក្នុងរឿងដែលមាន35ភាគអ្វីដែលពិសេសនោះគឺរឿងភាគថ្មីនេះបានជួយលើកដំកើងក្បាច់គុនបុរាណខ្មែរទៀតផងត្រៀមនឹងដំណើរការថតនៅថ្ងៃទី25ខែកក្កដាឆ្នាំ2018ខាងមុខនេះដែលចូលរួមសម្ដែងដោយលោកសុកចាន់នីស៊ឹមស្រីនិចអេចនុតកុមារីអៀងសុជាតាកុមារាឈៀងតារាពេជ្រឌីលីណាតែនវិស្នាព្រមទាំងតារាសម្ដែងប្រុសស្រីជាច្រើនរូបទៀតផងដែរចាចានេះគឺជាសកម្មភាពចាតែអសែនប្រេងចាំមុនចាប់ដើមនៃការសម្ដែងខ្សែភាពយន្តថ្មីចាសជើងសូមបញ្ចប់ជាមួយនឹងព័ត៌មានមួយនេះចាសអរគុណច្រើនចំពោះការតាមដានស្ដាប់និងទស្សនារបស់លោកអ្នកនាងចាសជួបជាមួយនឹងរឿងខ្ញុំនៅវីដេអូក្រោយៗទៀតចាសសូមកុំភ្លេចចុច Subscribe ឬកណ្ដឹងឬក៏មានជាមតិយោបល់អ្វីចាសអាច Comment នៅខាងក្រោមវីដេអូរបស់លោកអ្នកខ្ញុំបានចាសសូមអរគុណសូមជម្រាបលា